គឺជីសម្រាប់ដាំជក់សូឡារបស់យើងមាន5គីឡូមាន10គីឡូហើយបូកជាមួយឆ្នាំបំពេញអាសូឡាស្រេចហ្នឹងអានេះគឺជាជីបំពេញអាសូឡារបស់យើងសាគូរ៉ាបាទជីម៉ាក់ហ្វឺតរោប្លាក់តិចហ៎ប្លាក់ខ្លាំងណាស់បាទទៅយកមកមិញបងលើកយកមកមិញយកដាក់ខ្លាំងនេះគឺជាឆ្នាំដែលយើងប្រើជាមួយនឹងការដាំជក់អាសូឡាបងណាបាទយើងមានតង់អានេះចេញតង់អស់ហើយបងណាតង់យកអស់លិញមកតង្កៃតង្កៃបាទបាទនេះគឺតង់ខ្មៅតង់ UV ដែលជាប់បំផុតប្រាប់ធ្វើដបលនឹងជាងអានេះបងប្អូនណាធ្វើដបលនឹងជាងអានេះគឺកន្លែងតង់ដែលយើងរៀបចំឲ្យស្រេចមានឆ្នាំបដុសឬនេះឆ្នាំកសិកម្មខ្លះយើងមានឆ្នាំបដុសឬឆ្នាំបំពន់មួយចំនួនបាទលុទូទាំងថ្លៃតោកថោកឡៃឡងជួយមកបងប្អូនអស់គ្នាបាទចង់បានអាចចាក់តងបានណាលុឡៃឡងប្រហើយបងប្អូនណាលុក្រោមតម្លៃទីផ្សារលុឡៃឡងបាទនេះឆ្នាំបំពន់ដូចគ្នាណាឡៃឡងក្រោមតម្លៃទីផ្សារបាទនេះឡៃឡងក្រោមតម្លៃទីផ្សារបងប្អូនណាបាទនេះស្បៃបាទលេខ1បាទស្បៃលេខ1នេះតាំងតែយើងចេញ4គុណនឹង11 4គុណ11បាទបាទនេះគឺយើងចេញច្រើនបងប្អូនយើងត្រឡប់មកកន្លែងខ្លះយើងនៅកំពុងរៀបឈៀវវិញគឺនេះមានតែ30គីឡូ1 2 3 4 5 6 5 6បងប្អូនបាទហ្នឹងហើយ